ជាគូទើបយើងមានចំណុចរួមព្រោះយើងសាងបុណ្យទើបជាតិនេះយើងបានជួបគ្នានិស័យនាំផ្លូវឲ្យពួកយើងស្រឡាញ់គ្នាបេះដូងក៏រត់រកគ្នាដោយស្គាល់គ្នាពីជាតិមុនព្រោះយើងជាគូក្បែរគ្នាอยู่កាន់តែស្និទ្ធជាគូជីវិតស្នេហ៍ពិតដូចប្តីប្រពន្ធសុំក្បែរជាតិនេះយកបេះដូងមកដាក់ទុនព្រោះយើងជាគូជាតិមុនដាក់ទុនស្នេហ៍ដល់ជាតិមុខស្រឡាញ់គ្នាជាតិនេះមិនស្គប់ទេចង់នៅក្បែរមើលថែគ្នាដល់ជាតិមុខជាតិមុនកុំទុកឲ្យវិញ្ញាណនោះតាមធ្វើបាបកូនទៀតក្រែងឯងបារម្ភពីគេខ្លាំងណាស់មែនទេខ្ញុំគ្រាន់តែដាស់តឿនទេបើបានហើយបញ្ញាប់យកទៅឲ្យគេទៅខ្ញុំនេះគ្រាន់តែដាស់តឿនទេបញ្ញាប់យកទៅឲ្យកូនទៅណាខ្ញុំគិតថាប្រឹក្សានេះខ្ញុំនឹងយកទៅឲ្យគេហាត់ហើយចុំមិនក៏មិនយកទៅឲ្យកូនល្ងាចនេះតែម្ដងទៅអអអហើយមកពីចិត្តបងនេះមានតែសាចង់ឲ្យកូនជាឲ្យគេរស់នៅសុខសប្បាយចិត្តនេះតែសាបារម្ភអអូនឯងចាំយកទៅឲ្យគេពេលព្រឹកក៏បានដែរណារក្សាពេសាមេមេមេក៏មិនមកទាំងយកអញ្ចឹងគឺម៉ៃនៅបារម្ភពីឯងម៉ៃខ្លាចឯងមិនទាន់ស្រួលខ្លួនក៏មកមើលឯងទៅអូហើយម៉ៃក៏ទិញថ្នាំយកមកផ្ញើឯងផងដែរអូមេខ្ញុំជាឲ្យអត់អីទេនេះខ្ញុំកំពុងតរៀបចំញ៉ាំបាយម៉ែប្រសាបាយជាមួយខ្ញុំទេអត់ទេកូនយកឆ្នាំនេះទៅលាបតែម៉ែអញ្ចឹងម៉ែអង្គុយប្រសាបាយជាមួយខ្ញុំទេណាអត់ទេម៉ែសុំទឹកតែមួយកែវបានហើយណាអូអសងសាញ់
កុំមកណែម៉ៃតាម៉ៃចៃដឹងខ្ញុំដួលបាយមកពីចានហើយអញ្ចឹងម៉ែពិសាបាយជាមួយខ្ញុំតែម្ដងទេកូននៅតែម្នាក់ឯងទីមិនក៏ដួលបាយដល់តែពីចាអូគឺខ្ញុំញ៉ាំបាយច្រើនណាស់ណាម៉ែអញ្ចឹងខ្ញុំត្រូវតែដួលពីចានមកសង្គួរអញ្ចឹងហើយអញ្ចឹងទីម៉ាម៉ែទៅពិសាបាយជាមួយគ្នាសិនទៅណាម៉ែអត់ទេមិនបាច់ទេកូនយប់ជ្រៅហើយម៉ែគ្រាន់តែយកខ្ញុំមកឲ្យអាយហើយនឹងចង់ដឹងថាអីបានធ្វើហើយណាបាយធ្វើហើយម៉ែត្រឡប់ទៅវិញហើយចាំម៉ែដើរទៅវិញឲ្យស្រួលបួនណាម៉ែចាត់មិននេះចឹងទៅណាខ្ញុំអត់បានដឹងចឹងទៅណាទេណាខ្ញុំក៏មិនដឹងដែរហើយក៏មិនដឹងថាមានរឿងកាលាផងហ្នឹងមិញសុកសុកស្រាប់តែមានអារម្មណ៍ថាខ្លួនឯងដូចជាចេញទៅកន្លែងថ្មីផ្សេងមួយទៀតតែនៅពេលឮយើងស្រែកហៅខ្ញុំខ្ញុំក៏ត្រឡប់មកវិញនោះព្រោះយើងបានលើតុកជាគូឆាប់ញ៉ាំតើទៅយើងមានចំណុចជាមួយគ្នាព្រោះយើងសាងបុណ្យទៅជាតិនេះបានជួបគ្នានិស័យនាំផ្លូវឲ្យពួកយើងស្រឡាញ់ញ៉ាំបាយទៅទៅជាអស់ទេ
បេះដូងក៏រត់រកគ្នាដោយស្គាល់គ្នាពីជាតិមុនអរគុណព្រោះយើងជាគូក្បែរគ្នាอยู่កាន់តែស្និទ្ធជាគូជីវិតស្នេហ៍ពិតដូចប្តីប្រពន្ធសុំក្បែរជាតិនេះយកបេះដូងមកដាំទុនព្រោះយើងជាគូជាតិមុនដាក់ទុនស្នេហ៍ដល់ជាតិមុខខ្ញុំចាចាទៅណាជាតិនេះមិនស្គមទេចង់នៅក្បែរមើលថែគ្នាដល់ជាតិមុខជាតិមុនជាតិនេះរហូតជាតិមុខជួបគ្នាម្ដងទៀតជាគូស្នេហ៍ឯងដូចនេះអំបញ្ញមិញនេះខ្ញុំទៅសមាធិឃើញមនុស្សប្រុសម្នាក់គេមកប្រាប់ខ្ញុំថាបងកំពុងតែចាត់ការគេកូននិយាយពីវិញ្ញាណមនុស្សប្រុសហ่ะចា៎ខ្ញុំចូលថាវិញ្ញាណនោះជាវិញ្ញាណល្អពុកមិនបាច់ធ្វើអីចំពោះគេទេចាំយកនេះដូចជាស្អាតចំណៃនិយាយធ្វើមើលមិនដាច់ឃើញប្រច័ណ្ឌអញ្ចឹងខ្ញុំមើលរាល់ថ្ងៃហ្នឹងប៉ុន្តែមានអារម្មណ៍ថាថ្ងៃនេះដូចជាស្អាតចំណៃយ៉ាងម៉េចទេហើយខ្ញុំក៏យល់ថាយកនេះហ្នឹងក៏ស្អាតផ្លៃដែរណែនិយាយស្អីផ្លែកផ្លែកខ្ញុំស្អាតរាល់ថ្ងៃហ្នឹងតែយើងមិនអាចចាប់អារម្មណ៍មកពីខ្មោចដូចយើងនេះតិចអន់ហ្នឹងណាព្រោះយើងសាងបុណ្យប្រាពេលនៅជាមួយគ្នាយូរទៅទើបតរឹងខាងនេះស្អាតអញ្ចឹងបន្តទៀតប្រហែលជាខ្ញុំអាចមើលឃើញនាងកាន់តែល្អជាងនេះបេះដូងក៏រត់ចូលគ្នាបែបហ្នឹងមានអារម្មណ៍ថាមានសេចក្តីសុខម្យ៉ាងដែរតាព្រោះយើងជាគូបើសិនជាអាចខ្ញុំមិនចាំបាច់មានការចងចាំឡើងវិញក៏ល្អដែរកំពុងតែនិយាយភាសាក្នុងកន្លែងហ្នឹងភាសានេះខ្ញុំដូចជាធ្លាប់លើតួប្រុសប្រើបរោញ៉ាយតួស្រីតែបើតាមខ្ញុំចាំដូចជាធ្លាប់លើពីមុនមកចាំមិនទេដាក់ទុនស្នេហ៍ដល់ជាតិមុខខ្ញុំមានថ្ងៃឆ្លងយើងទេច្បាស់ហើយនេះខ្ញ
ំក៏ដូចខ្ញុំក៏គ្មានថ្ងៃស្រឡាញ់យើងដែរចាំមកបាយមកថយគ្នាដល់ជាតិមុខជាតិមុនជាតិនេះរហូតជាតិមុខជួបគ្នាម្ដងទៀតជាគូស្នេហ៍ឯងដងនេះគ្មានចន្លោះដល់អ្នកផ្សេងគ្រប់កន្លែងជាតិមុនរហូតជាតិនេះតទៅជាតិមុខមានថ្ងៃប្រារូបយើងជាគូក្បែរគ្នាอยู่កាន់តែស្និទ្ធជាគូជីវិតស្នេហ៍ពិតដូចប្តីប្រពន្ធសុំក្បែរជាតិនេះយកបេះដូងមកដាំទុនព្រោះយើងជាគូជាតិមុនដាក់ទុនស្នេហ៍ដល់ជាតិមុខស្រឡាញ់គ្នាជាតិនេះមិនស្គប់ទេចង់មកបាយមើលថយគ្នាដល់ជាតិមុខជាតិមុនជាតិនេះរហូតជាតិមុខជួបគ្នាម្ដងទៀតជាគូស្នេហ៍មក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 ណែយ៉ាងម៉េចហើយយ៉ាងម៉េចហើយឥឡូវហ្នឹងហឹមមិនខៃមិនខៃហ្នឹងអញចង់សួរពីស្អីហើយមិនក៏អញប្រញាប់ប្រញាល់អីម៉េចអូអាគឺខ្ញុំចង់សួរថាវិញ្ញាណដែលនៅក្បែររាសានោះវាយ៉ាងម៉េចទៅហើយហើយចូលរាសាគេបានធូរស្បើយហើយនៅខ្ញុំអត់ទាន់បានទៅជួបរាសាម្ដងទី2ហើយអមិនក៏អញមិនប្រញាប់ទៅមើលកូនអញបាត់បារម្ភពីគេទៀតហ៎ព្រឹកមិញខ្ញុំជាប់ទៅសម្អាតផ្ទះឲ្យគេហើយអារឿងបោះសម្អាតផ្ទះនោះណាទុកវាម្ដងទៅហើយរឿងដែលសំខាន់នោះគឺជារឿងរបស់រាសាអញនិយាយចង់មានន័យថាម៉េចគឺសុខទុក្ខរបស់កូនវាសំខាន់ជាងអាការងាររលួយនេះណាយើងអាចរកនៅពេលក្រោយបានហើយម្យ៉ាងវិញទៀតណាជីវិតមនុស្សមួយទាំងមូលមិនមែនចេះតែរកបានទេហើយពេលយើងមកកើតវាណាវាមិនមែនធំមកភ្លាមភ្លាមឯណាហើយបើចេះមានកូននោះយើងរស់នៅជាមួយគ្នារាប់ឆ្នាំហើយវាមានបាត់ទៅហើយខ្ញុំមិនបារម្ភពីកូននេះគឺខ្ញុំត្រូវតែធ្វើការយកលុយបើមិនអញ្ចឹងទេមានលុយឯណាទិញកូននឹងមកហូបហូបតែបើលុយតែខ្ញុំរកអស់មួយថ្ងៃមួយថ្ងៃអញបេះជុកទៅផឹកអស់ហើយនឹងឥឡូវនេះ
ចេះសំដីខ្លាំងនាមតាមដាក់បងទៀតទៅអូនឯងប្រញាប់ទៅមើលកូនទៅណាទៅមើលកូនទៅអារឿងបាយរឿងទឹកអីហ្នឹងណាបងអត់បន្ទូអូនឯងទេថ្ងៃនេះណាទៅកណានីយកមកធ្វើស្អីដែរប្រកាសជាយកមកកាត់រោមហីជាទូទៅកណាត់បាក់គេយកមកកាត់រោមប៉ុន្តែបើសិនជាយើងចង់ឲ្យវាមានភាពកាន់តែតាក់ទាញយើងអាចយកវាមកកាត់ជាអាវខោឬក៏សំពត់មកចាប់ហុចសិភើមកដល់ខ្ញុំមើលបន្តិចមើលអ្នកឃើញទេជាទូទៅម៉ូតហ្នឹងធម្មតាធម្មតាមែនប៉ុន្តែបើសិនជាយើងយកអាម៉ូតធម្មតានេះណាយកមកកាត់កណបៈនេះនឹងធ្វើឲ្យម៉ូតហ្នឹងកាន់តែមានតម្លៃថ្លៃជាងមុនណាហើយវិធីហ្នឹងមិនសូវមានអ្នកណាធ្វើទេអញ្ចឹងហើយរបស់យើងអាចខ្លាចជារបស់យូនឯងធម្មតារឿងហ្នឹងមានតែមនុស្សស្រីទេតែប៉ុណ្្នឹងហើយមិនបានយើងទេមិនក៏ខ្ញុំដឹងខ្ញុំដូចជាមានអារម្មណ៍ថាធ្លាប់ដិតដាមរឿងនឹងពីមុនមកហើយនៅពេលនិយាយដល់រឿងហ្នឹងធ្វើឲ្យខ្ញុំកាន់តែមានអារម្មណ៍ថាដូចជាធ្លាប់ឆ្លងកាត់ឬក៏ស្គាល់អ្នកដែលគេមានរបរជាអ្នកកាត់ដេរហ្នឹងនេះជួយគិតខ្ញុំមើលថាខ្ញុំចាប់ផ្ដើមមានសញ្ញានៃការចងចាំឡើងវិញហើយមែនទេអូមែនហើយសញ្ញាការចងចាំរបស់លោកនឹងត្រឡប់មកវិញហើយហើយឈ្មោះអ្នកដែលប្រកបរបររស់ស៊ីនោះក៏គួរល្មមស្គាល់ដែរព្រោះអីចឹងនៅជាមួយខ្ញុំប្រហែលថ្ងៃហើយឥឡូវយើងសាក់ញ៉ៃមើលអ្នកដែលលោកស្គាល់ពីមុននោះឈ្មោះអីហើយស្រីឬក៏ប្រុសរូបរាងគេជាម៉េចដែរខ្ញុំក៏មិនដឹងដែរចាំមិនបាញ់និយាយទៀតហើយបើយើងមានការចង់ចាប់វិញមិនខ្ញុំសប្បាយចិត្តណាស់មិនឲ្យតែល្ងាចនេះជើងចង់ដេញខ្ញុំអត់បានដេញទេតែបានឲ្យតែទៅឆាប់ឆាប់នេះជើងពិតជាចង់ដេញខ្ញុំឲ្យទៅឆាប់ឆាប់មែនហ៎កាត់មើលខ្លួនឯងទេអ្នកតែគេមិនឲ្យថ្លៃឈ្នួលទេហើយស៊ីច្រើនគ្មានធ្វើអីទៀតThank you.
ព្រោះយើងជាគូទើបយើងមានចំណុចរួមព្រោះយើងសាងបុណ្យទើបជាតិនេះយើងបានជួបគ្នានិស័យនាំផ្លូវឲ្យពួកយើងស្រឡាញ់គ្នាបេះដូងក៏រត់រកគ្នាដោយស្គាល់គ្នាពីជាតិមុនព្រោះយើងជាគូខ្ញុំសូមធានាឲ្យលោកថកែលោកថកែអត់ធ្មត់តែបន្តិចទៀតទេគ្រប់យ៉ាងនឹងរលូនទៅតាមផែនការរបស់យើងហើយបើសិនជាលោកឆេវឆាវពេលនេះអ្វីនឹងមិនបានសម្រេចទេអ្នកណាថាយើងឆេវឆាវមកពីយើងអត់ធ្មត់នឹងហើយបានជាឯងនៅមានជីវិតមកឈររៀបរាប់ចំពោះមុខយើងបើយើងមិនអត់ធ្មត់ឯងស្មានថាដាត់ឯងនៅកលោះបានខ្ញុំមិនចង់មានន័យចឹងទីលោកថកែគឺខ្ញុំចង់មានន័យថាតែ2 3ថ្ងៃទៀតប៉ុណ្ណោះគ្រប់យ៉ាងវានឹងរលូនទៅតាមផែនការអ្វីដែលខ្ញុំបារម្ភជាងគេនោះគឺកូនចៅរបស់លោកថកែបញ្ចេញសកម្មភាពមុនពេលតែអ្វីវាហុចផលឲ្យខ្ញុំខ្លាចវិខតនឹងអ្នកលោកថកែតែយើងឮមកថាប្រពន្ធឯងនឹងក៏ស្អន់មិនធម្មតាដែរបើសិនជាលោកនេះចាត់ការកូនស្រីឯងមិនបានឯងត្រូវនាំប្រពន្ធឯងយកមកឲ្យយើងថាមិនបានបើសិនជាយើងជាប់ចិត្តនឹងនាងឯងក៏មិនបាច់ឈឺខ្លួនមិនឈឺសាច់ហើយក៏មិនបាច់ព្រួយនឹងអ្វីទៀតដែរប្រពន្ធរបស់ខ្ញុំនឹងស្បែកវាជ្រីជ្រួញអត់ទៅហើយធ្វើមិននឹងមានសម្រស់ដូចក្មេងស្រី9 10 20នឹងវាមិនកើតទីលោកកែបាច់ទម្លាក់គោលដៅមកប្រពន្ធខ្ញុំទេកូនស្រីខ្ញុំគឺល្អបំផុតហើយខ្ញុំធានាថាគ្រប់យ៉ាងប្រកបជាបានសម្រេចលោកកែជឿជាក់នឹងទុកចិត្តលើខ្ញុំទៅចោះណាយើងធ្វើអីដែរគឺមានជំរឿនបើជំរឿនទី1វាខ្ពស់យើងសម្រេចមិនបានអាបន្ទប់ក៏បានដែររសាមេកូនស្រួលខ្លួនវិញហើយមែនទេកូនម៉ែរឹងមាំសឹងអីហើយកូនអត់បានកាត់អីទេម៉ែមិនបាច់បារម្ភទេណាម៉ែតែទឹកមុខម៉ែដូចជាអសិលស្រួលសោះម៉ែកាត់អីមែនអត់ទេ
ខ្មែរអត់កាត់អីទីមុននេះម៉ែគិតថាចង់ទៅផ្សារក៏ឈៀងចូលមកមើលអញមកផ្លែតើក្រែងលោកអញខ្យល់ក៏មិនស្រួលខ្លួនបើអញមិនអីអញ្ចឹងល្អហើយអញ្ចឹងម៉ែបញ្ញាត្រឡប់ទៅផ្សារហើយណានឹងអាចបានទៅធ្វើការល្ងាចទីម៉ែចាំខ្ញុំតិចសិនម៉ែដល់សម្អាតតាមផ្ទះគេមួយរយៈសិនទៅណាខ្ញុំបារម្ភខ្លាចម៉ែឈឺហើយឥឡូវខ្ញុំក៏មានមកកាត់កៅអៅច្រើនដែរអញ្ចឹងខ្ញុំកាត់កៅអៅបានច្រើនណាស់ខ្ញុំអាចចាប់ម៉ែបានហើយម៉ែកុំប្រឹងប្រែងដូចមុនពេកអីពីមួយថ្ងៃទៅមួយថ្ងៃម៉ែកាន់តែចាស់ហើយសុខភាពក៏ដូចមុនដែរណែម៉ែនៅធ្វើការបានអស់ម៉ែធ្វើការសិនទៅម៉ែមិនចង់បានលុយអញទេបើអញធ្វើការបានលុយច្រើនសន្សំទុកខ្លួនអញទៅម៉ែត្រឹមតែដឹងថាអញមានសេចក្តីសុខអញ្ចឹងម៉ែសប្បាយចិត្តណាស់ទៅហើយនេះទុកវិញទៅចុះទៅម៉ែកុំបង្ខំម៉ែណាតិចម៉ែខោកអញឥឡូវហ្នឹងម៉ែម៉ែទៅហើយណាបានហើយណាម៉ែទៅហើយខ្ញុំដូចជាមានអារម្មណ៍ថាដូចជាមានការសង្ស័យអ្វីមួយយ៉ាងតិចគាត់ដឹងថាខ្ញុំនេះនៅជាមួយនឹងយើងទៅឈ្ងល់ទេម៉ែខ្ញុំមិនដឹងមកឃើញខ្មៅបំឡប់ទេខ្មៅទៀតហើយលោកបងវិញ្ញាណចេញពីកូនយើងហើយណាហើយយន្តដែលលោកបងឲ្យខ្ញុំវាស័ក្តិសិទ្ធិទីបានផលអីខ្លះហើយនេះខ្ញុំបារម្ភពីកូនយើងខ្លាំងណាស់គេដូចជាកាន់តែមិនស្រួលទៅហើយណាលោកកាត់អីហ្នឹងអត់ស្រួលខ្លួនមែននេះខ្ញុំមិនអីទេមិនក៏មកស្រែកស្លាមនេះខ្ញុំមិនអីទេចាំបន្តិចណាខ្ញុំទៅយកអំបោះមកបោះចាត់កាត់អីហ្នឹងThank you.
បន្ទប់លេខ5ទេពេលនេះអ្នកជំនួយមានអាការៈចម្លែកខ្លាំងណាស់លោកគ្រូពេទ្យសូមលោកគ្រូពេទ្យប្រញាប់មកជាបន្ទាន់បងបងកាប់កាត់អីអសោះណាបងមានអារម្មណ៍ថាខ្លាចខ្លាចយ៉ាងមិនដឹងទេលោកមិនអីទេលោកជាខ្មោចនេះមិននឹងងាយឈឺកាត់ទេក៏បីមកខាំក៏មិនបានក្រំឈាមក៏មិនកើតបានដេកឲ្យស្រួលទៅណាខ្ញុំជួយខ្លួនឯងមកខាងក្រៅយកខ្យល់អាកាសខ្លាំង
ចិនបានធ្វើស្លាក្នុងអាការជន់កាជំងឺតាមទឹកដែលព្យាយាមចង់ដឹងគ្រប់យ៉ាងរបស់លោកនឹងធ្វើឲ្យមានសុខភាពហើយតើជាមិនស្រួលខ្លួនបានណាឃើញទេស្លាខ្លួនដែរទេក្របាជាមុនហាតែខ្ញុំបានសម្រេចចិត្តច្រើនជាងពីព្រោះថាឃើញអ្នកដែលស្រស់ស្រាយពិតប្រាកដគឺជានាងខ្ញុំនាំលោកមកដល់នេះអញ្ចឹងខ្ញុំត្រូវតែស្រស់ស្រាយដែរគេមិនអីមកគេមិនអីគឺល្អម៉ែមកខាងនេះម៉ែខ្ញុំនាំលោកទៅខាងនេះចិត្តបងជាលោកប្រាំចឹងសាអត់បើអត់លេងទេខ្ញុំឈប់និយាយជាមួយហ្នឹងបានលេងអូខេអញ្ចឹងបាយទេបើសិនលោកឈ្នះខ្ញុំនឹងដេញរស់លោកអូខេមួយទី3ក្បែរគ្នាយូកាន់តែស្និទ្ធលោកឈ្នះអញ្ចឹងលោកតាពូនទេខ្ញុំរាប់ពីមួយដល់ខ្ញុំជាអ្នករស់លោកសុំក្បែរជាតិនេះយកបេះដូងមកដាំទុនមួយយើងជាជាតិមុន3ទុនស្នេហ៍ដល់ជាតិមុខ5 6 7 8 9 10ខ្ញុំបើកផ្លែកឲ្យណាចិត្តលោកតាពូនឯណាណាចិត្តចិត្តលោកនៅត្រង់ណាចិត្តតទៅចិត្តមកចិត្តលើខ្ញុំហៅអត់
យើងត្រឡប់ទៅផ្ទះវិញចាន ចាន លោកណៃណាលើខ្ញុំហៅអត់ ចាន ខ្ញុំប្រាប់ថាឲ្យចេញមក ខ្ញុំឈប់លេងហើយ ត្រឡប់មកវិញមកចាន ឆាប់ចេញមកណាយើងត្រឡប់ទៅផ្ទះវិញចាន